ចុះដៃនេះដាក់មកក្រុមអឺបត់មកធូរឯងបត់បានជាងមុនទេមិញបត់អត់បានទេណាមែនទេឥឡូវបត់បានហើយជើងអង្គុញមកហឹមហឹមមិនដែរមកស្ដោកវិញចាក់ដៃចុះតឹងអត់ តឹង ពុកម៉ែបងប្អូនណាខ្លះដែលកំពុងតែមានបញ្ហាសរសៃជាប់សរសៃក្រិចថ្លោះឈឺឆ្អឹងខ្នងគៀបឌីសឈឺចង្កេះចុករយពេញទាំងខ្លួនប្រាណសាកម៉ាសាសាកផលិតផលនេះផលិតផលនោះហើយតែមិនបានផលនៅតែមានអាការៈឈឺចុកពិបាកដើរពិបាកដេកពិបាកឈរពិបាកអង្គុយជាដើមមិនថាបងប្អូនមានបញ្ហាសរសៃយូរខែឆ្នាំប៉ុណ្ណាសាកច្រើនវិធីហើយតែមិនបានផលពុកម៉ែបងប្អូនអាចមកជួបជាមួយលោកគ្រូសរសៃឈុនវិរៈបានដែលមានទីតាំងនៅក្រុងប៉ោយប៉ែតជាប់កាស៊ីណូផ្កាយ5វត្តអូ លោកគ្រូមានជំនាញច្បាស់លាស់ក្នុងការព្យាបាលតពីជីតាតាមមកឪពុកតមកដល់កូនចំនួនបញ្ហាសរសៃគ្រប់ប្រភេទទាំងបញ្ហាជាប់គៀបសរសៃក្រិចថ្លោះគ្រប់កន្លែងតែម្ដងបន្ថែមពីនេះលោកគ្រូក៏មានថ្នាំរឹត100ជា1000និងថ្នាំផឹកដើម្បីសម្រួលសរសៃក្រោយពេលព្យាបាលថែមទៀតឆាតចូលពេកដើម្បីប្រឹក្សាយោបល់ជាមួយលោកគ្រូឬខលមកកាន់លេខទូរស័ព្ទខាងលើ ហើយស្រួលដែរជាងមុនហ្នឹងណាហឹមលើកមកអូខេស្រួលហើយតែនៅតែដៃហ្នឹងណាដៃនៅកញ្ញងតិចមិនក្រៅបានខាងនេះក្រៅបានខ្លះដែរមើលក្រៅទៀតហឹមកាលមុនក្រៅបានអញ្ចឹងអត់ពីមុនក្រៅបានអញ្ចឹងអត់អត់ទេមែនទេនៅកញ្ញាងចេះអឺឥឡូវក្រៅបានហើយមែនទេហឹមអានេះលើកទី1ទេអានេះគាត់រឹងអស់ហើយណានេះស្បែកក៏រឹងស្អីក៏រឹងនេះចាប់ផ្ដើមតបៅហ្នឹងនេះអាណាទេខាងណាខាងនេះនេះនេះហឹមនេះក៏តបៅនេះក៏តបៅដែរអានេះក៏តបៅដែរអនាគតនេះតបៅទាំងអស់អានេះមកព្យាបាលតន់ណាពូណាព្យាបាលអត់តន់មិនដឹងទេគូតបាយ